ក៏ធ្វើកសិកម្ម3ប្រភេទនេះអាចទាញអត្ថប្រយោជន៍ពីវាបានពេញមួយឆ្នាំតែម្ដងដោយជួយឲ្យក្រុមគ្រួសាររបស់គាត់មានជីវភាពធូរធារដោយពីមុនឡើយគាត់ធ្វើតែស្រែដោយមិនបានធ្វើកសិកម្មអ្វីក្រៅតែពីការធ្វើស្រែនោះទេធ្វើឲ្យជីវភាពរបស់គាត់មានការរស់នៅលំបាកតែពួកគាត់បានផ្លាស់ប្ដូរនៅទម្លាប់ចាស់ចេញដាក់នៅទម្លាប់ថ្មីធ្វើឲ្យជីវភាពរបស់គាត់មានភាពប្រសើរឡើងបាទដូច្នេះហើយសម្រាប់ពួកម៉ែបងប្អូនដែលចូលមកទស្សនាចង់ដឹងនៅវីដេអូនេះសូមចូលមកកសាន្តរបស់គ្នាជាសួរពុកម៉ែបងប្អូនកសិករខ្មែរយើងទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមានវីដេអូល្អមួយយកមកចែករំលែកជូនទៅដល់ពុកម៉ែបងប្អូនទស្សនាកំសាន្តក៏ដូចជាស្ដាប់នៅគំនិតល្អនៅក្នុងវីដេអូនេះបាទហើយមុននឹងចូលទៅដល់សាច់រឿងនៅក្នុងវីដេអូនេះខ្ញុំបាទក៏សូមការអភ័យទោសពីពុកម៉ែបងប្អូនទុកជាមុនផងដែរបាទបើសិនជាខ្ញុំបាទនិយាយទៅខុសឬក៏មិនត្រូវត្រង់ចំណុចណាមួយក៏សូមការអភ័យទោសពីពុកម៉ែបងប្អូនកសិករខ្មែរយើងទាំងអស់គ្នាផងដែរហើយកុំឲ្យខាតពេលយូរតោះពុកម៉ែបងប្អូនសូមចូលមកទស្សនាទាំងអស់គ្នានៅក្នុងវីដេអូនេះបាទវីដេអូនេះគឺជាវីដេអូកសិករជនជាតិថៃដែលរស់នៅខេត្តឧបលរាជធានីនៃប្រទេសថៃគាត់បានជ្រើសរើសធ្វើកសិកម្មបែបចម្រុះបាទហើយគាត់មានចិញ្ចឹមសត្វនិងធ្វើស្រែចម្ការផងដែរដែលជាកសិករជនជាតិថៃគាត់ក៏បាននិយាយប្រាប់ផងដែរថាក្រៅតែពីធ្វើស្រែចម្ការគាត់ក៏បានជ្រើសរើសមុខរបរចិញ្ចឹមសត្វដើម្បីជួយរកថវិកាផ្គត់ផ្គង់នៅក្នុងក្រុមគ្រួសាររបស់ពួកគាត់ហើយគាត់បានចិញ្ចឹមដូចជាមាន់បាទទី1គឺជាចិញ្ចឹមមាន់ដើម្បីទុកបរិភោគខ្លួនឯងដោយចាប់ផ្ដើមពីមាន់10ក្បាលទី2គឺគាត់ចិញ្ចឹមកង្កែបហើយទី3គឺគាត់ចិញ្ចឹមគោផងដែរក្រៅតែពីចិញ្ចឹមសត្វអ្នកមីងគាត់ក៏បាននិយាយទៀតផងដែរគាត់ក៏មានដាំពួកឈើប្រភេទឈើព្រៃឈើប្រណិតប្រណិតនឹងផងដែរបាទហើយក្រៅពីនឹងទៀតគាត់ក៏មានចិញ្ចឹមត្រីនៅក្នុងស្រះនេះហើយស្រះនេះក៏គាត់ចិញ្ចឹមត្រីទុកបរិភោគដល់ខ្លួនឯងដោយមិនអស់ចំណីវាស៊ីទេហើយវារកស៊ីតាមធម្មជាតិបាទអាស្រះធំមិនណាមីងគាត់លើកឡើងបន្ថែមទៀតផងដែរថាបើសិនណាជាគាត់ធ្វើតែស្រែមួយមុខគាត់នោះគឺគាត់មិនអាចរស់បានទេពីព្រោះថាការចំណាយវាខ្ពស់ដូច្នេះហើយគាត់ត្រូវតែមានមុខរបរចិញ្ចឹមសត្វនេះបន្ថែមទី1នៅពេលដែលយើងចិញ្ចឹមគឺយើងបានបរិភោគដោយខ្លួនឯងនៅក្នុងក្រុមគ្រួសារកាត់បន្ថយការចំណាយទៅលើការទិញត្រីសាច់ទី2គឺយើងអាចយកវាទៅលក់បានមីងគាត់បានប្រាប់បន្ថែមទៀតផងដែរថាគាត់ទើបតែចាប់ផ្ដើមធ្វើបែបនេះបានរយៈពេល3ឆ្នាំតែប៉ុណ្ណោះធ្វើឲ្យគាត់មានជីវភាពរៀងប្រសើរឡើងជាងមុនបាទដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនកសិករខ្មែរយើងទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូនេះយល់ឃើញថាវីដេអូលីនល្អអាចយកទៅសាកល្បងដោយខ្លួនឯងបាទដោយមានធ្វើស្រែធ្វើចម្ការហើយក៏ឆ្លៀតចិញ្ចឹមមាន់ទាហើយបន្តិចបន្តួចទៅទុកបរិភោគក្នុងក្រុមគ្រួសារបាទដោយតែមីងហើយពីដំបងឡើយអ្នកមីងគាត់ចិញ្ចឹមមាន់ចាប់ផ្ដើមពីមាន់10ក្បាលតែប៉ុណ្ណោះបាទហើយឥឡូវគឺមាន់របស់គាត់ឡើងរហូតដល់70ទៅ80ក្បាលឯណោះប៉ុន្តែគាត់មិនទាន់លក់វាចេញទេដោយសារតែមាន់នាពេលបច្ចុប្បន្នគឺវាធ្លាក់ថ្លៃដូច្នេះហើយគាត់មិនបញ្ញាប់លុយមិនបញ្ញាប់អីគាត់ទុកវាសិនពេលវាឡើងថ្លៃសឹមគាត់លក់វិញហើយបើនិយាយពីរបៀបចិញ្ចឹមរបស់គាត់វិញគឺគាត់ចិញ្ចឹមបែបបុរាណតែម្ដងបងប្អូនគឺគាត់ឲ្យស៊ីចំណីដូចជាស្រូវអង្ករឲ្យជាដើមនឹងបាទហើយគាត់ក៏មិនបានទៅភ្ញាស់វាអីទេគឺឲ្យវាភ្ញាស់បែបធម្មជាតិមើលថែកូនរបស់វានឹងបែបធម្មជាតិតែម្ដងបាទបែបបុរាណបុរាណណាហើយហើយសម្រាប់ពុកម៉ែបងប្អូនកសិករខ្មែរយើងទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះហើយដែលមិនទាន់បានធ្វើអាចយកទៅសាកល្បងធ្វើទៅគឺចិញ្ចឹមអានេះបន្តិចអានោះបន្តិចទៅទុកគ្រាន់ជួយសម្រាលបន្ទុកបាទជួយបានជាចំណីអាហារនៅក្នុងក្រុមគ្រួសាររបស់យើងផងដែរបាទ
្វីត្បិតតែយើងធ្វើស្រែផងធ្វើចំការផងហើយឆ្លៀតមកចិញ្ចឹមសត្វបែបនេះទៀតគឺវានឿយហត់ពិតមែនប៉ុន្តែការនឿយហត់របស់យើងវាមានលុយកាក់វាមានអាហារហូបចុកគ្រប់គ្រាន់ហើយចូលមកដល់ចំណុចនេះយើងមើលគោបាទរោងគោរបស់មីងបាទដែលគាត់ចិញ្ចឹមគោទាំងអស់មាន8ក្បាលបាទគោរបស់គាត់គឺគាត់មិនបានដាក់អាហារអ្វីឲ្យវាស៊ីនោះទេឲ្យវាស៊ីស្មៅចំបើងអីធម្មតាបាទហើយគោរបស់គាត់នៅពេលបច្ចុប្បន្ននេះគឺមាន8ក្បាលគាត់អត់ទាន់បានលក់ចេញទេគាត់ថានៅពេលបច្ចុប្បន្នតម្លៃគោក៏កំពុងតែធ្លាក់ចុះនៅឡើយអត់ទាន់ឡើងថ្លៃនោះទេគាត់ក៏រងចាំមើលវាបន្តិចទៀតបាទហើយគាត់ក៏ដូចគាត់និយាយខាងដើមអញ្ចឹងថាគាត់មិនបញ្ញាប់ទៅណាទេគាត់មិនទាន់លក់វាទេគឺចិញ្ចឹមវាទៅសិនទុកវាសិនទៅមើលបន្តិចទៀតបើឡើងថ្លៃគាត់អាចនឹងលក់វាចេញហើយបើតាមដឹងសត្វគោនេះនៅខ្មែរយើងក៏ដូចជាមិនទាន់ឡើងថ្លៃដែរពុកម៉ែបងប្អូនបាទហើយនៅថៃគាត់ក៏កំពុងតែធ្លាក់ថ្លៃដូចគ្នាបាទមិនមែនធ្លាក់នៅតែខ្មែរយើងទេគឺធ្លាក់នៅថៃដូចគ្នាណាចំណែកហើយបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះយកឃើញយ៉ាងណាដែរបាទបើសិនជាយកឃើញថាល្អសូមខមមិននៅក្រោមវីដេអូនេះថាល្អបាទហើយបើសិនជាពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តវីដេអូនេះសូមកុំភ្លេច share ទៅកាន់បងប្អូនទាំងអស់គ្នាបានទស្សនាទាំងអស់គ្នាបាទពីឥឡូវនេះយើងមកបន្តទស្សនានៅសកម្មភាពវីដេអូនេះទាំងអស់គ្នាដែលនឹងមានបង្ហាញសត្វមួយប្រភេទនេះគឺស្តៀងនឹងសត្វកតោតែម្ដងបងប្អូនបាទនៅក្នុងប្រទេសថៃគេហៅថាសត្វត្អោនអាអោនបាទហើយសត្វមួយប្រភេទនេះប្រជាពលរដ្ឋថៃអាចចិញ្ចឹមបានដោយមានខុសច្បាប់អីនោះទេអាចចិញ្ចឹមបានលក់ចេញបានហើយអ្នកមីងក៏បាននិយាយថាសត្វមួយប្រភេទនេះគឺងាយស្រួលចិញ្ចឹមមែនទែនកើតគ្រាន់តែវាកើតមកគឺតម្លៃរបស់វាមួយក្បាលនោះ2000បាតឯណោះបាទមានតម្លៃថ្លៃហើយនៅពេលបច្ចុប្បន្នសត្វទាំងនេះអ្នកមីងក៏ចិញ្ចឹម7ក្បាលបាន7ក្បាលហើយវាមានអាយុទើបតែបាន3ខែណាស់ទេវាមិនទាន់អស់ធំនោះទេបាទសត្វមួយប្រភេទនេះគឺគេចិញ្ចឹមបែបលក្ខណៈលំអណាបងប្អូនអ្នកដែលស្រឡាញ់អ្នកដែលចូលចិត្តគឺគេយកទៅចិញ្ចឹមហើយហើយយើងអាចចិញ្ចឹមដូចជាសត្វឆ្មាសត្វឆ្កែបានបាទប៉ុន្តែមិនមែនចិញ្ចឹមបែបប្រលែងដូចឆ្កែឆ្មានោះទេពីព្រោះថាសត្វមួយនេះវានឹងទៅខាំផ្ទះទៅខាំឈើផ្ទះអីដាច់អស់បាទពីព្រោះយើងមើលចំណីនេះចំណីដែលគាត់ដាក់ឲ្យស៊ីមានប្រភេទដូចជាឫស្សីបាទកាត់ជាកង់ជាកង់ឫស្សីមានពោតដាក់ឲ្យពោតស៊ីដើមពោតដើមប៉ោអីគឺវាស៊ីទាំងអស់បាទផ្លែពោតអីបាទនេះគឺជាចំណីវាហើយហើយដាក់វាស៊ីងាយៗបែបហ្នឹងហើយយើងចិញ្ចឹមបែបលក្ខណៈអ្នកស្រឡាញ់អ្នកចូលចិត្តគេតែងតែចិញ្ចឹមហើយប៉ុន្តែមិនមែនទៅប្រឡែងទេតែប្រឡែងវាទៅកាត់ផ្ទះកាត់ឈើកាត់អីអស់ហើយហើយសម្រាប់បងប្អូនដែលចង់ចិញ្ចឹមអាចចិញ្ចឹមវាដាក់នៅក្នុងទ្រុងពេលដែលចង់យកវាមកលេងយកវាមកពោមកលេងមកកាន់លេងទៅបាទហើយឬក៏ធ្វើលក្ខណៈលូដូចអ្នកមីងគាត់ដាក់លូអញ្ចឹងកុំឲ្យវាឡើងចេញមកបានហើយឥឡូវនេះយើងមកបន្តទស្សនាកន្លែងចិញ្ចឹមកង្កែបបានអ្នកមីងហើយឥឡូវនេះគាត់កំពុងតែចាប់កង្កែបឈ្មោលដាក់ឲ្យភ្ញៀវបាទភ្ញៀវរបស់គាត់គឺជាអ្នកដែលមកសម្ភាសគាត់នឹងឯងបាទដោយសារតែគាត់នឹងឈប់ចិញ្ចឹមកង្កែបហើយដោយសារអត់មានពេលបង្កាត់ពូជវាឲ្យវាញាស់វាឲ្យអត់មានពេលថែទាំដោយសារតែប្តីរបស់គាត់នឹងគឺទើបតែទិញត្រាក់ទ័រទៅស៊ីឈ្នួលភ្ជួរដីភ្ជួរហើយស្រែដីចម្ការឲ្យគេដូច្នេះហើយគាត់អត់មានពេលនៅមើលថែទាំទៀតទេអញ្ចឹងហើយគាត់ក៏លក់អាឈ្មោះលក់អីចេញខ្លះទៅហើយវីដេអូរបស់គាត់គឺមិនធ្លាប់បានធ្វើវីដេអូមុនហើយគឺគាត់របៀបចិញ្ចឹមរបស់គាត់គឺចិញ្ចឹមបែបធម្មជាតិតែម្ដងបងប្អូនបាទបងប្អូនដែលចង់មើលចូលទៅមើលវីដេអូមុនទៅគឺខ្ញុំបានណាធ្វើរួចហើយបាទគឺគាត់ចិញ្ចឹមបែបងាយៗមែនទែនបាទគឺលក្ខណៈក្រោមដើមឈើហ្នឹងបាទនឹងហើយគឺជាទីធ្លាដែលគាត់បានចិញ្ចឹមហើយអាឈ្មោះនេះគឺជាពូជរបស់គាត់ដែលគាត់យកទៅបង្កាត់ហ្នឹងបងប្អូនទុកបង្កាត់គាត់ចិញ្ចឹមបានរហូតដល់មួយឆ្នាំហើយពូធំធំនេះនេះហើយគាត់លក់ធូរថ្លៃទេគាត់លក់ក្នុង1គីឡូ100បាតបាទដោយសារតែគាត់មានការងារច្រើនហើយអត់មានពេលមកថែទាំវាបាទហើយនេះយើងមើលទៅ
ទីតាំងដែលគាត់ធ្លាប់ចិញ្ចឹមណាបងប្អូនបាទគឺអាងរបស់គាត់គឺអត់មានជ្រៅទេគឺរាក់រាក់បែបហ្នឹងតែម្ដងបាទដុំអេតអាមអេតហ្នឹងបាទដុំអេតអាអេតស៊ីម៉ង់យើងណាបាទគឺគាត់រៀបបែបហ្នឹងហើយគាត់ក្រាលថងយកតែម្ដងបាទដូច្នេះហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ទស្សនាវីដេអូដែលគាត់ធ្លាប់ចិញ្ចឹមហ្នឹងចាំខ្ញុំដាក់លីងនៅខាងក្រោមវីដេអូនេះបាទឲ្យបងប្អូនឃើញហើយបានចូលទស្សនាទាំងអស់គ្នាបាទពីរបៀបចិញ្ចឹមរបស់គាត់ដែលគាត់ចិញ្ចឹមក្រោមម្លប់ឈើបាទឈើប៉និតរបស់គាត់ណាបាទដូច្នេះហើយសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់តាមតែប៉ុណ្ណឹងទៅចុះបើសិនជាពុកម៉ែបងប្អូនមានមតិយោបល់សូមខមមិននៅខាងក្រោមវីដេអូមួយនេះបាទបើសិនជាពុកម៉ែបងប្អូនស្រឡាញ់នៅវីដេអូមួយនេះសូមកុំភ្លេចជួយចុច Subscriber ឬក៏តាមដានផងជាចុងក្រោយខ្ញុំបាទក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនកសិករខ្មែរយើងទាំងអស់គ្នាឲ្យមានសុខភាពល្អនិងរកស៊ីមានបានគ្រប់ក្រុមគ្រួសារតែម្ដងពីខ្ញុំបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាយបាយ